អ្នកទាំងអស់គ្នាដឹងថាទេសភាពនេះនៅទីណាអត់ថ្ងៃនេះដំណើរកំសាន្តបែបស្លាំស្លោអ្នកឃើញទៅងើបពីរីកទៅហ្មងខ្ញុំគុណខ្ញុំទេវីខ្ញុំឲ្យខ្ជូតខ្ញុំមួយទៀតខ្ញុំមួយទៀតគុណធ្វើមាត់មើលធ្វើមាត់មើលប៊ីប៊ីធ្វើមាត់ប៊ីប៊ីមួយអូអូអូយអូយអាតណាយកមិនគេធ្វើមាត់វ៉ាវអាតអ្ហ៎ញ៉ាំឆ្នាអូមកចេញមកតាន់ចេញមកពីវពីវអូមកលើងាំងមកចូលទៅប្រត់ណានឥឡូវយើងមកដងហើយហើយយើងចាំទិញច្បាប់តាមពិតគេមានឆាត់ឲ្យតែយើងមានយកឆាត់មកខ្លួនឯងឆាត់ធំប៉ុណ្ណាណីមានអ្នកលូដល់ដៅចាំបានលីនៅតាមផ្លូវគេបាញ់ទឹកណាអ្នកថ្លៃនេះស្អាតអីនេះនេះណាចាំមកវិញហើយចាំតិចតិចគេតាតាអូយក្នុងទៀតនៅក្នុងនេះម្ដងគឺមានតុក្កតាឌីស្នីនៅអមផ្លូវច្រើនមែនតើអ្នកនរគ្នាជាពិសេសគឺមីគីម៉ៅតែម្ដងហើយកូនខ្ញុំវិញគឺឃើញតុក្កតាជ្រួលច្របល់ខ្លាំងមែនតើគាត់អត់ចង់ដើរហួសពីកន្លែងហ្នឹងទេទេវីដើរជាអល់បរហាញតុក្កតាគ្រប់តុក្កតាតែម្ដងអត់ចង់ទៅមុខទេចង់នៅលេងជាមួយនឹងតុក្កតាប៉ុន្តែដោយសារតែថ្ងៃក្តៅខ្លាំងពេកពួកយើងក៏នាំគ្នាដើរតម្រង់ទៅហាងកាហ្វេដើម្បី order អីញ៉ាំក្តៅខ្លាំងមែនតើហើយពេលនេះមិនមែនពេលថ្ងៃត្រង់ទេណាអ្នកនរគ្នាគឺជិតដល់ម៉ោង5ល្ងាចហើយដែលពួកយើងមកទិញកាហ្វេនឹងតែវានៅតែក្តៅហើយពេលមកដល់ក្នុងហាងកាហ្វេនេះមានមនុស្សច្រើនមែនតើហើយឈរមកសម្បត្តិដែរទើបមានកន្លែងអង្គុយប៉ុន្តែនៅកន្លែងហ្នឹងថ្ងៃក្តៅប៉ុន្តែនៅក្នុងហាងកាហ្វេនេះអត់មានដាក់រីដូឬក៏ស្អីដែលអាចបាំងថ្ងៃបានទេអ្នកនរពីចាំងចូលមកតែម្ដងពីក្រៅកញ្ចក់ប្រហែលជាគាត់រៀបចំអត់ទាន់ហើយហើយ TV excited មែនតើជាមួយនឹងត្រីដាក់គាត់ឲ្យឈរកណ្ដាលចេះបានប្រហែលនាទីដែរសម្រាប់ drink យើងរងចាំរៀងយូរដែរដោយសារមនុស្សច្រើនហើយអ្នកលក់ក៏គាត់មិនមានពេលនឹងសើរាក់ទាក់មួយភ្ញៀវដែរដោយសារតែមើលទៅគាត់លក់តាមម៉ានអីហើយអ្នករងចាំគឺច្រើនមែនតើក្តៅណាអ៊ំពូមីងអើយតែយើងទៅខាងក្រោយតាតាអូតាតាអូហ៊ួយនិយាយពីឃើញតុក្កតាអត់បានទេតាមួយទៀតទេវីប៊ីប៊ីតុក្កតាមួយមើលហើយនៅខាងក្រោយនេះគឺគេធ្វើផ្លូវបត់បែនចុះឡើងដើម្បីដើរមើលទេសភាពថតរូបអីចឹងណាមិនសូវជាបានថតអីទេខ្ញុំនោះព្រោះអីត្រូវដឹកដៃកូនកន្លែងនោះមានរឹងឲ្យដេកហើយកន្លែងនេះមានកន្លែងឲ្យអង្គុយផឹកកាហ្វេបានកន្លែងនេះអីគួរកន្លែងអង្គុយផឹកកាហ្វេបានដែរអ្នកដែលចូលចិត្តថតរូបមកទីនេះគឺត្រូវតែម្ដងដោយសារតែមានប្លង់ថតច្រើនមែនទែនហើយអាវហ្វីតរបស់យើងក៏គួរតែស័ក្តិសមជាមួយនឹងទីតាំងនឹងផងដែរព្រោះពណ៌ឲ្យត្រូវជាមួយនឹងទេសភាពប្រយ័ត្នមកដូចខ្ញុំចេញមកអត់ត្រូវមួយពណ៌អញ្ចឹងទៅអត់សូវមានអារម្មណ៍ចង់ថតប្រហែលទេដោយសារតែថតទៅមើលទៅវាអត់ស័ក្តិសមជាមួយនឹងទីតាំងអញ្ចឹងណានៅទីនេះមានទាំងទេសភាពផ្កាទឹកជ្រោះលក្ខណៈដូចទឹកបឹងធម្មជាតិនិយាយទៅនៅពេលដែលខ្ញុំផុសវីដេអូនឹងទៅហើយអ្នកទាំងអស់គ្នាដែលចង់មកលេងទីនេះអាចរៀបចំខ្លួនបានហើយសង្ឃឹមថាវីដេអូនេះនឹងជួយអ្នកទាំងអស់គ្នារកឃើញកន្លែងថ្មីថ្មីសម្រាប់ការថតរូបផងដែរហូយក្តៅនេះមកល្ងាចផងក្តៅប៉ុណ្្នេះមកពេលថ្ងៃវិញស្លាប់បាត់ម៉ោង5នៅឥឡូវទៅផ្ទះវិញហើយក្តៅណាស់ម៉ោង5ហើយណានៅក្តៅទៀតប៉ិនគេឲ្យឆាត់ហ្នឹងបើគេអត់ឲ្យឆាត់មិនដឹងណាទេឥឡូវវីដេអូយើងនៅ Landscape Cafe បានចប់ហើយបាយបាយ